ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាកូនខ្មែរអាយុ7ឆ្នាំម្នាក់សមត្ថភាពខ្លាំងស្គាល់ដើមឈើគ្មានចន្លោះធ្វើឲ្យអ្នកទស្សនាថៃផ្អើលពេញមួយកម្មវិធីចា ចាក់ការពីថ្ងៃទី26/6/2016កន្លងទៅនេះកូនខ្មែរវ័យក្មេងមួយរូបបានឡើងលេងនិងបង្ហាញសមត្ថភាពដ៏អស្ចារ្យក្នុងទូរទស្សន៍ថៃមួយតាមរយៈកម្មវិធីសុភ័ក្រ10ដែលជាកម្មវិធីបង្ហាញពីទេពកោសលនិងសមត្ថភាពដ៏ល្បីមួយក្នុងស្រុកថៃកូនខ្មែរខាងលើនេះមានឈ្មោះវិផាផនហៅអូនហ្វា ភេទស្រីអាយុ7ឆ្នាំដែលមានឪពុកម្ដាយជាជនជាតិខ្មែរតើប្រកបរបររកស៊ីនៅប្រទេសថៃនាងតូចបានរៀបរាប់ថាខ្លួនបានកើតនិងធំធាត់ឡើងនៅប្រទេសថៃហើយម្ដាយនាងតូចមានមុខរបរលក់ដើមឈើនិងឪពុកជាអ្នកចោះទូកនេសាទប៉ុន្តែពេលនេះបានផ្អាកដោយសារកូវីដ-19 អ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះនាងតូចហ្វាដែលបានឡើងលេងក្នុងកម្មវិធីខាងលើនេះបានធ្វើឲ្យមហាជនថៃដែលបានទស្សនានិងគណៈកម្មការអត់ទ្រាំមិនសរសើរមិនបានបន្ទាប់ពីនាងតូចបានបង្ហាញសមត្ថភាពដ៏អស្ចារ្យចងចាំនិងស្គាល់ពីឈ្មោះប្រភេទដើមឈើបានយ៉ាងងាយបើទោះជាកម្មវិធីបានប្រើវិធីពិបាកៗបំផាន់ភ្នែកមិនឲ្យនាងតូចមើលយល់ក្តី នាងតូចហ្វាបានឆ្លើយគ្មានឲ្យខុសមួយប្រភេទដើមឈើណាមួយឡើយបន្ទាប់ពីកម្មវិធីបានបង្ហាញហើយកាន់តែពិសេសនោះគឺនាងតូចថែមទាំងបានប្រាប់ពីវិធីលក់និងអត្ថប្រយោជន៍នៃដើមឈើព្រមទាំងប្រទាលទាំងនោះដល់មហាជននិងគណៈកម្មការបានដឹងគ្មានអភិមួយម៉ាត់ឡើយសមត្ថភាពចងចាំនិងស្គាល់ពីប្រភេទដើមឈើនេះនាងតូចហ្វាបានឲ្យដឹងថា បានមកពីម្ដាយនិងឪពុកនាងជាអ្នកបង្ហាត់បង្ហាញនៅពេលនាងតូចទៅជួយលោកម្ដាយក្នុងមុខរបរខាងលើនេះចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាសសូមអរគុណសូមជម្រាបលា